បងប្អូនក៏មើងងាយរបស់ទូចមួយនេះអាចធ្វើឲ្យយើងគ្រោះថ្នាក់បានកុំសាកល្បងឲ្យសោះព្រោះវាអាចប្រែក្លាយពីកំប៉ុងតូចមួយទៅជាគ្រោះថ្នាក់ដ៏ធំក្នុងរយៈពេលប៉ុន្មានវិនាទីនេះជាកំប៉ុងស្ប្រេមិនមែនមានតែទឹកថ្នាំឬសារធាតុរាវនៅក្នុងនោះទេវាមានឧស្ម័នដែលស្ថិតក្រោមសម្ពាធដើម្បីបាញ់សារធាតុចេញពីកំប៉ុងពេលកំប៉ុងត្រូវកម្ដៅខ្លាំងសម្ពាធនៅក្នុងអាចកើនឡើងយ៉ាងលឿនហើយនៅពេលសម្ពាធកើនឡើងខ្លាំងកំប៉ុងអាចផ្ទុះឬបែកក្នុងរយៈពេលមួយរំពេចអ្វីដែលគួរឲ្យខ្លាចជាងនេះទៅទៀតនោះគឺឧស្ម័នឬសារធាតុនៅក្នុងស្ប្រេមួយចំនួនងាយឆេះយ៉ាងឆាប់រហ័សដូច្នេះបើវាលេចចេញហើយជួបអណ្ដាតភ្លើងនោះវាអាចបង្កជាភ្លើងឆាបឆេះភ្លាមហើយសូមកង្កត់ថាវាអស់ហើយមិនអីទេប៉ុន្តែមើលទៅទេក៏អាចនៅសល់ឧស្ម័ននិងសម្ពាធខាងក្នុងបានដែរដូច្នេះកុំដុតកុំបោះចូលភ្លើងកុំចោះនិងកុំសង្កត់វាឲ្យមានសម្ពាធរក្សាវាឲ្យនៅឆ្ងាយពីភ្លើងកម្ដៅខ្លាំងនិងពន្លឺថ្ងៃផ្ទាល់កំប៉ុងស្ប្រេនេះតូចមែនប៉ុន្តែបើយើងប្រើខុសវាអាចនឹងមកកគ្រោះថ្នាក់ធំខ្លាំងណាស់ខ្ញុំបានដុតសម្រាមដោយចៃដន្យដោយគិតថាវាមិនអីប៉ុន្តែវាផ្ទុះដូចជាគ្រាប់បែកអញ្ចឹងបាទ